Samsung ลงใบอย่างนี้ตานิยกกรมหุ่นเจี๊ยเนตนาหายเมียนประวัติแบบนาโลกลีคนฮีกัดในថ្ងៃទី 9 ขែមករាឆ្នាំ 1942 คือเจี๊ยมหาสถิติเป็นเอกกรรมมวยរបស់កូរ៉េខាងត្បូង និងជាប្រធានក្រុមហ៊ុន Samsung Group โดยสร้างเรื่องอาศัยในมูลนิธิ Samsung ให้บ้านตรลอบหมกวินในថ្ងៃទី 24 ខែមីនាឆ្នាំ 2010 លោកនិយាយភាសាកូរ៉េអង់គ្លេសនិងជប៉ុនในឆ្នាំ 1996 លោកលីបានក្លាយជាសមាជិកនៃគណៈកម្មាធិការអូឡីមពិកអន្តរជាតិជាមួយនឹងការប៉ាន់ប្រមាណថាមានតម្លៃសុទ្ធចំនួន 12,000 លានដុល្លារ លោកនិងក្រុមគ្រួសាររបស់លោកបានចាត់ថ្នាក់ក្នុងចំណោមអ្នកមានជាងគេបំផុតនៅលើពិភពលោករបស់ទស្សនាវដ្តី Forbes លោកគឺជាកូនប្រុសទី 3 នៃស្ថាបនិកក្រុមហ៊ុន Samsung លោកលីយ៉ុងជុល លោកលីត្រូវបានគេហៅថាជាមនុស្សដែលមានឥទ្ធិពលបំផុតទី 41 នៅលើពិភពលោកក្នុងបញ្ជីជនមានឥទ្ធិពលបំផុតរបស់ទស្សនាវដ្តីនៅឆ្នាំ 2013 និងជាជនទី 2 នៅក្នុងចំណោមជនជាតិកូរ៉េ មានឋានៈខ្ពស់បំផុតបន្ទាប់ពីបានគីមុនការសិក្សាលោកលីបានបញ្ចប់សញ្ញាបត្រថ្នាក់សេដ្ឋកិច្ចពីសាកលវិទ្យាល័យវ៉ាសេដានិងអនុបណ្ឌិតនៅចចវ៉ាស៊ីងតោនក្រុមហ៊ុន Samsung លោកលីគុនហ៊ីបានចូលរួមជាមួយក្រុមហ៊ុន Samsung Group នៅឆ្នាំ 1968 បានកាន់តំណែងជាប្រធាននៅថ្ងៃទី 1 ខែធ្នូឆ្នាំ 1987 គឺគ្រាន់តែ2 សប្តាហ៍បន្ទាប់ពីមរណភាពរបស់ឪពុកលោកអ្នកដែលបានបង្កើតក្រុមហ៊ុន Samsung នៅដើមទសវត្សរ៍ឆ្នាំ 1990 ដោយគេជឿថាក្រុមហ៊ុន Samsung ផ្ដោតការយកចិត្តទុកដាក់ហួសហេតុពេកលើផលិតផលបរិមាណដ៏ធំនៅលើទំនិញដែលមានគុណភាពទាបនិងមិនបានរៀបចំដើម្បីចូលរួមប្រកួតប្រជែងគុណភាព លោកលីបាននិយាយនៅប្រយោគដ៏ល្បីល្បាញនៅក្នុងឆ្នាំ 1993 ផ្លាស់ប្ដូរអ្វីគ្រប់យ៉ាងលើកលែងតែប្រពន្ធនិងកូនរបស់អ្នកនឹងធ្វើឲ្យខ្លាចជាការពិតលោកបានព្យាយាមធ្វើកំណែទម្រង់យ៉ាងខ្លាំងរហូតដល់ចំណុចនេះបុគ្គលិកបរទេសត្រូវបានគេយកមកធ្វើការនៅក្នុងប្រទេសកូរ៉េនិងបុគ្គិរិយាក្នុងស្រុកត្រូវចេញទៅធ្វើការនៅក្រៅ លោកលីបានព្យាយាមជំរុញអាជីវកម្មក្រមការដឹកនាំរបស់លោកលីក្រុមហ៊ុននេះត្រូវបានផ្លាស់ប្ដូរពីឈ្មោះថាវិការកូរ៉េទៅជាកម្លាំងអន្តរជាតិដ៏ធំនិងម៉ាកផលិតផលអាស៊ីលេចធ្លោបំផុតនៅទូទាំងពិភពលោកមួយក្នុងចំណោមក្រុមហ៊ុនបត់សម្ព័ន្ធរបស់ក្រុមហ៊ុននេះគឺក្រុមហ៊ុន Electronic Samsung ឥឡូវនេះគឺជាផ្នែកមួយនៃការអភិវឌ្ឍឈានមុខគេរបស់ពិភពលោក និងជាអ្នកផលិតនៃគ្រឿងអេឡិចត្រូនិកហើយត្រូវបានរាយក្នុងបញ្ជីទស្សនាវដ្តី Fortune Magazine នៃសាជីវកម្មធំជាងគេបំផុតចំនួន 100 នៅលើពិភពលោកយោងតាមប្រាក់ចំណូលឆ្នាំ 2007 សពថ្ងៃនេះប្រាក់ចំណូលរបស់ក្រុមហ៊ុន Samsung ស្មើនឹងចំនួន 39 ដងនៅអ្វីដែលពួកគេមាននៅឆ្នាំ 1987 ប្រហាក់ប្រហែល 20% នៃផលិតផលក្នុងស្រុកសរុប របស់ប្រទេសកូរ៉េខាងត្បូងហើយលោកលីគឺជាបុរសម្នាក់ដែលមានជាងគេបំផុតក្នុងប្រទេសនេះនៅថ្ងៃទី 21 ខែមេសាឆ្នាំ 2008 លោកបានលាលែងពីតំណែងហើយបានថ្លែងថារួមទាំងខ្លួនខ្ញុំផ្ទាល់បានបណ្ដាលឲ្យមានបញ្ហាទៅដល់ប្រទេសជាតិមួយនិងការស៊ើបអង្កេតពិសេសខ្ញុំពិតជាសូមអភ័យទោសយ៉ាងខ្លាំង ហើយខ្ញុំនឹងទទួលខុសត្រូវពេញលេញសម្រាប់អ្វីគ្រប់យ៉ាងទាំងច្បាប់និងក្រមសីលធម៌នៅថ្ងៃទី 29 ខែធ្នូឆ្នាំ 2009 រដ្ឋាភិបាលកូរ៉េខាងត្បូងបានផ្លាស់ប្ដូរលើកលែងទោសលោកលីគុនហ៊ីនៅថ្ងៃទី 24 ខែមីនាឆ្នាំ 2010 លោកបានប្រកាសពីការវិលត្រឡប់របស់លោកទៅក្រុមហ៊ុន Samsung Electronics ក្នុងនាមជាប្រធាន ក្នុងបទសម្ភាសន៍មួយលោកលីបានសម្ដែងមោទនភាពក្នុងការពិតដែលថាក្រុមហ៊ុន Samsung បានទាក់ទាញចិត្តដល់ភ្លឺថ្លានៅប្រទេសកូរ៉េខាងត្បូងប៉ុន្តែបានបន្ថែមគោលដៅថ្មីរបស់គាត់គឺទាក់ទាញអ្នកមានទេពកោសល្យមកពីទូទាំងពិភពលោកដើម្បីធានាឲ្យបានថាក្រុមហ៊ុន Samsung នឹងនៅតែជាក្រុមហ៊ុនលំដាប់កំពូលនៅលើពិភពលោករៀងរាល់ឆ្នាំ Bót xung quanh ổ xa cảm crom hôn Samsung của ôi có xung quanh rô miền Crom hôn Samsung Electronic Crom hôn Samsung ổ xa cảm thuần nguồn Crom hôn Samsung vi soạn cảm nâng crom hôn Samsung CNT Crom hôn Samsung thích vinh và chạy với chi ảo vụt nâng chì crom hôn phở lật Crom hôn bót xung quanh của ôi có xung quanh xanh tiết rô miền Crom hôn Samsung thân nhé rạp rông chì vật Chỉ crom hôn đồng nạp tí đọc 4 thông chứng kê bó bị phục lục bàn thân nhé rạp rông chì vật Crom hôn Samsung Everland Brand bát có Everland Romani dịch than ổ xa cam cầm sán Đại chấm nát chứng kê bóng phót nơi cổ rê khẳng tử bóng Nâng chèl nơi tu tiên bị phục lục Thông chứng kê tí đọc 4 rồi bác tí bình nghĩa cam sóc xài bình hệ trịch cắm Nơi lớp bị phục lục để ban vô vên đòi bạc chấm nôl năm pi bọn Crom hôn Samsungផលិត នឹង នំចេញធំទី5 នៃផលិតផលនំចេញសរុបរបស់កូរ៉េខាងត្បូងហើយប្រាក់ចំណូលទំហំធំជាងផលិតផលក្នុងស្រុកសរុបរបស់ប្រទេសជាច្រើននៅឆ្នាំ2006វាត្រូវបានជាប់លំដាប់ទី35នៃសេដ្ឋកិច្ចធំបំផុតពិភពលោកក្រុមហ៊ុននេះមានឥទ្ធិពលដ៏ខ្លាំងលើការអភិវឌ្ឍសេដ្ឋកិច្ចនយោបាយប្រព័ន្ធផ្សព្វផ្សាយនិងវប្បធម៌របស់កូរ៉េខាងត្បូងនិងជាកម្លាំងជំរុញដ៏សំខាន់នៅពីក្រោយអច្ឆរិយៈទន្លេហានពានរង្វាន់នៅឆ្នាំ2004លោកលីបានទទួល Legion of Honor កិត្តិយសពីរដ្ឋាភិបាលបារាំងនៅទីក្រុងប៉ារីសនៅខែកញ្ញាឆ្នាំ2006លោកលីបានទទួលពានរង្វាន់ James A. Van Fleet Award ពីសង្គមកូរ៉េ